ជម្រាបសួរបងប្អូនទាំងអស់គ្នាខ្ញុំចិន្តាសូមស្វាគមន៍មកកាន់ថ្នាក់ភាសាអង់គ្លេសរបស់ខ្ញុំថ្ងៃនេះយើងនឹងរៀនប្រើពាក្យ because of និង due to because of due to ដំបូងយើងសិក្សាពីភាពខុសគ្នារវាងពាក្យ because និង because of ជាមុនសិន because of right because បូកជាមួយនឹង of ការប្រើប្រាស់ពាក្យ because និង because of គឺមានលក្ខណៈខុសគ្នាយើងមើលខាងក្រោមតើវាខុសគ្នាយ៉ាងដូចម្ដេចrule because បូកជាមួយនឹង subject អូខេប្រធានបូកជាមួយនឹងកិរិយាសព្ទបូកជាមួយនឹង verb subject បូកជាមួយនឹង verb នេះយើងអាចហៅថា clause right clause អញ្ចឹង because គឺបូកជាមួយនឹង clause right អីជា clause មាន subject មាន verb មានប្រធានមានកិរិយាសព្ទនឹងការប្រើប្រាស់ពាក្យ because ចំណែកឯ because of right because បូកជាមួយនឹង of because of គឺបូកជាមួយនឹង noun នៅខាងក្រៅពាក្យ because of គឺជា noun គឺជានាមឬក៏ជា noun phrase កន្សោមនាម right តើalright តើយើងមើលឧទាហរណ៍ខាងក្រោមឧទាហរណ៍ទី1 I didn't go to school because it rained heavily I didn't go to school because of the heavy rain មកកណាត់ខាងលើនេះ I didn't go to school ខ្ញុំអត់បានទៅរៀនបន្ទាប់មកយើងប្រាប់ពីមូលហេតុថាហេតុអី because it rained heavily because right rule នៅខាងក្រៅ because គឺមាន subject និង verb អូខេ subject verb អញ្ចឹង it because it rain it គឺជា subject right it ជា subject as subject ហ្នឹងគឺ subject pronoun subject pronoun សព្វនាមប្រធាន subject pronoun មាន I you we they he she it គេ subject pronoun មិនសំខាន់ថាវាជា subject pronoun ឬក៏មិន subject pronoun ទេឲ្យតែវាជា subject អូខេបន្ទាប់មកបូកជាមួយនឹង verb កិរិយាសព្ទ rain ជា verb ហើយ verb ជាមួយនឹង ed ហ្នឹងគឺយើងដឹងថាវាជា past simple អាពាក្យ heavily នេះគឺជា adverb គុណកិរិយាបញ្ជាក់ន័យឲ្យកិរិយាសព្ទ modify ឲ្យកិរិយាសព្ទ rain ដោយសារតែឬក៏ព្រោះតែវាភ្លៀងយ៉ាងខ្លាំងអូខេពីព្រោះវាភ្លៀងយ៉ាងខ្លាំងដោយសារតែវាភ្លៀងយ៉ាងខ្លាំងវាបានភ្លៀងយ៉ាងខ្លាំងអញ្ចឹងវាត្រូវ rule របស់ពាក្យ because right បូកជាមួយនឹង subject verb ឬក៏យើងហៅមួយម៉ាត់ថា clause right ខាងក្រោម because of ក្នុងន័យតែមួយអូខេយើងអាចប្រាប់ពីមូលហេតុដែលយើងអត់បានទៅរៀនដូចគ្នាយើងប្រើ because of ប៉ុន្តែនៅខាងក្រៅ because of អូខេគឺខុសពី because នៅខាងក្រៅ because of ជានាមអូខេ because of the heavy rain ដោយសារតែភ្លៀងខ្លាំង heavy rain ក៏ប៉ុន្តែ3ពាក្យជាប់គ្នាហ្នឹងយើងហៅថា noun phrase កន្សោមនាម right the heavy rain ជាកន្សោមនាមលើថែមមកពាក្យឲ្យទៀតណា noun phrase កន្សោមនាមរបស់វាគឺ rain មួយម៉ាត់នេះអូខេភ្លៀង rain the article heavy adjective គុណនាមចឹងអាពាក្យ the ហើយនឹង heavy ហ្នឹងវាបញ្ជាក់ន័យឲ្យពាក្យ rain ចឹងបូកបញ្ចូលគ្នាទាំង3ហ្នឹងមកគឺយើងហៅថា noun phrase នេះ noun របស់វានៅនេះ right តែពេលបូកបញ្ចូលគ្នាថែម2ទៀតអា2ខាងមុខនេះបញ្ជាក់ន័យឲ្យពាក្យ rain វាជា noun phrase កន្សោមនាមគឺអត់មាន subject អត់មាន verb អត់មែនជា clause ដូចខាងលើនេះទេ right អញ្ចឹងយើងប្រើដើម្បី because ទាំង because of ប្រើដើម្បីប្រាប់ពីមូលហេតុដូចគ្នាមូលហេតុ
đại nom ở riêng ai muối cả lại được kia right đại xá tái right Prapi reason đời kia vận tải vậy để khóc kia cứ biết để pra nơi kháng cào bởi dương pra kháng cào chỉ clause subject verb dương pra because và kháng cào chỉ noun rồi còn noun phrase chỉ niệm rồi còn sao niệm dương pra because of right mơ thì họ mùi bật tỏ tiết chỉ mùi because hay because of the đại tế the flight has been delayed because the weather is bad. The flight has been delayed because of the bad weather. Okay. The flight, cả họ há, rồi có chương họ há, has been delayed.ត្រូវបានពន្យាពេល delayed ពន្យាពេល has been delayed ត្រូវបានពន្យាពេល because the weather is bad យើងឃើញពាក្យ because ត្រូវបានគេប្រើនៅទីនេះ alright the weather subject is គឺជា verb to be the weather is bad ជើងហៅត្រូវបានពន្យាពេលដោយសារអាកាសធាតុមិនល្អអូខេអាកាសធាតុអាក្រក់ហ្នឹងគឺអាកាសធាតុមិនល្អ alright ឬយើងអាចប្រើយើងក៏អាចប្រើពាក្យ because of ដើម្បីប្រាប់ពីមូលហេតុដូចគ្នា alright តែពាក្យនៅខាងក្រៅ because of គឺខុសពី because យើងនិយាយថា because of the bad weather alright because of the bad weather bad weather នេះគឺជានាម alright ឬក៏យើងហៅពេញហាន noun phrase កន្សោមនាម3ម៉ាត់បញ្ចូលគ្នាដូចតែ color ដែរ the heavy rain the bad weather អូខេឥឡូវគូដាក់ noun ឬក៏ noun phrase ឲ្យច្បាស់ហ្មង noun phrase អូខេ NP right 3បញ្ចូលគ្នាហ្នឹង NP បើ weather តែមួយតែម្នាក់វាគឺជានាមគឺជា noun right ជា noun អានេះ weather នេះ because the weather weather ហ្នឹងក៏ជា noun ដែរប៉ុន្តែដោយសារតែវាប្រើជាមួយនឹងsubject sorry វាប្រើជាមួយនឹង verb អូខេទៅវាคล้ายទៅជា subject អូខេ subject verb weather ហ្នឹងក៏ noun ដែរអត់ yes of course weather ហ្នឹងក៏ noun ដែរក៏នាមដែរ because the weather ហ្នឹងក៏ noun ដែរប៉ុន្តែវាមាន verb មួយទៀតអូខេប៉ុន្តែវាមាន verb មួយទៀតដល់ពេលអញ្ចឹងអា noun ហ្នឹងប្រើជា subject ជាប្រធានបូកជាមួយនឹងកិរិយាសព្ទដល់ពេលនេះវាអត់មាន verb ទេ alright noun ខាងក្រោមនេះវាអត់មាន verb ទេវាជាកន្សោមនាមបើសិនជាវាមាន verb នៅខាងក្រោយទៀតអាហ្នឹងវាគេហៅវាថាជា subject ឯងគេហៅវាថាជាប្រធានឯង alright subject បូកជាមួយនឹងកិរិយាសព្ទកើតទៅជា clause alright ដល់ពេល noun តឯងឬក៏កន្សោមនាមតែប៉ុណ្្នឹង noun phrase តែប៉ុណ្្នឹងគ្រាន់តែជានាមហ្នឹងអត់មាន verb វាមិនមែនជា subject ទេតើតើប្រើជាមួយកិរិយាសព្ទបានคล้ายទៅជា subject អូខេ subject នាមប្រើជា subject អញ្ចឹងភាពខុសគ្នារវាងពាក្យ because និង because of គឺនៅត្រង់ចំណុចកន្លែងហ្នឹង alright ប្រើពេលក្រោយកុំឲ្យខុសទៀតអូខេក៏ប៉ុន្តែវាមិនគូខុសទេ alright ព្រោះដូចជាងាយទេ alright ងាយទេកាលណាយើងរើឃើញ subject ឃើញ verb ប្រើ because បើរើឃើញនាមឬក៏កន្សោមនាមអត់មាន verb ទេអត់មានកិរិយាសព្ទទេ right គឺជាយើងប្រើ because of right because of អូខេតោះទៀតបន្តទៅទៀតគឺមួយចំណុចទៀតគឺ